លើកនេះដាច់ស្រឡះអេអាមរីនផ្ដួលលងសំណាងទឹកទី2ក្រុងខ្សែក្រវ៉ាត់ KKF កីឡាករវ័យក្មេងកំពុះខ្ពស់អេអាមរីនពូថងបានក្រុងខ្សែក្រវ៉ាត់សហព័ន្ធកីឡាប្រដាល់គុនខ្មែរ KKF សហការជាមួយទូរទស្សន៍បាយ័នបន្ទាប់ពីបានយកឈ្នះដៃគូចាស់លងសំណាងក្នុងទឹកទី2ក្រោមវត្តមានកំពូលអ្នកប្រដាល់សកលហ្វីលីពីនម៉ានីប៉ាគីអៅនៅយប់ថ្ងៃសុក្រទី31ខែឧសភាឆ្នាំ2024ខ្សែក្រវ៉ាត់ម៉ារ៉ាតុងសហព័ន្ធគុនខ្មែរ KKF ទម្ងន់65គីឡូក្រាមនេះមានបេក្ខភាព4រូបចូលរួមប្រកួតប្រជែងនៅជុំទី1អេអាមរីនពូថងបានវាយកីឡាករសោតវាសនាឲ្យអាញាកណ្ដាលបញ្ឈប់ក្នុងទឹកទី3ដើម្បីឡើងទៅវគ្គផ្ដាច់ព្រាត់ជួបលងសំណាងដែលបានយកឈ្នះផាន់ក្រន់ដោយពិន្ទុសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រាត់លងសំណាងបានចូលវាយដោយទំនុកចិត្តចាប់ពីទឹកទី1តាមរយៈការប្រើកណ្ដាប់ដៃនិងទាត់ខណៈអេអាមរីនពូថងជាយាមវាយមួយមួយថយនិងការពារតាមបច្ចេកទេសនៅទឹកទី2នៅពេលដៃគូចូលវាយនិងបដូរកណ្ដាប់ដៃអេអាមរីនពូថងឃើញចន្លោះប្រហោងវាយកណ្ដាប់ឆ្វេងពេញលើមុខរបស់លងសំណាងឲ្យដួលសន្លប់ឈឹងនិងត្រូវអាជ្ញាកណ្ដាលបញ្ឈប់ការប្រកួតតែម្ដងនេះជាការវាយផ្ដាច់ស្រឡះដោយគ្មានមន្ទិលសង្ស័យពាក់ព័ន្ធនឹងមនោចេតនានៅចាំបានថាអេអាមរីនពូថងបានប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពីលងសំណាងនៅទូរទស្សន៍ PNN កាលពីប៉ុន្មានខែមុនប៉ុន្តែមិនបានសម្រេចទេការប្រកួតកាលនោះត្រូវបានគេមើលឃើញថាកូនប្រុសរបស់លោកអេពូថងវាយមិនលះសោះទាំងបច្ចេកទេសអាវុធនិងទឹកចិត្តពេលនោះក្រោយការប្រកួតរូបគេបាននិយាយពីអារម្មណ៍មិនដាច់ស្រឡះក្នុងមនោសញ្ចេតនាទោះបីជាយ៉ាងណាសម្រាប់ការជួបគ្នាលើកនេះមុនការប្រកួតអេអាមរីនពូថងបាននិយាយថារូបគេនឹងវាយឲ្យដាច់ស្រឡះទីបំផុតរូបគេធ្វើបានសម្រេចមែនសម្រាប់ការឈ្នះខ្សែក្រវ៉ាត់នេះអេអាមរីនពូថងទទួលបានប្រាក់រង្វាន់20លានរៀលនិងបានក្លាយជាកីឡាករកម្ពុជាទី1ដែលបំពាក់ដោយវីរៈបុរសប្រដាល់ហ្វីលីពីនម៉ានីប៉ាគីអៅចំណែកលងសំណាងនេះជាការចាញ់សន្លប់លើកទី2បន្ទាប់ពីចាញ់សន្លប់បាត់បង់ខ្សែក្រវ៉ាត់ក្រោយកណ្ដាប់ដៃរបស់លន់បញ្ញាសម្រាប់ចំណាត់ថ្នាក់លេខ2នេះសំណាងទទួលពាននិងប្រាក់រង្វាន់3000ដុល្លារអាមេរិកក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង